លោកលោកនាងដែលកំពុងស្នាព័ត៌មានរបស់ VDN ជាមិត្តយីមេតការព័ត៌មានសម្រាប់ថ្ងៃច័ន្ទទី19ខែមីនាឆ្នាំ2017នេះរូមមានតលាការក៏ហៅមកចាស់បណ្ដឹងប្រឆាំងលោកខឹមវិសនាការស្ទងមតិ1រកឃើញថាព្រះរដ្ឋភិក្រានមិនគ្រប់ត្រួតបកកណ្ដាអាណាចដោយសាថាគ្មានជំនឿលើប្រព័ន្ធយុតិធ រួមទាំងពលរដ្ឋមួយចំនួនទៀតនឹងជម្រាបជូនលោកនាងស្រាប់ជាបន្តបន្តបើលំដាប់តទៅនេះខ្ញុំបាទញឹមសុខុនសូមជូនពលរដ្ឋពលសិទ្ធិសាលាដមោករាជធានីភ្នំពេញចេញពីការកោះហៅបរិសុទ្ធម្នាក់ជាមជាបណ្ដឹងប្រឆាំងនឹងលោកខឹមវិសនា អោចចូលខ្លួនទៅការពីរបដឹងដែលបានបដឹងប្រធានគណៈបសម្ពន្ធដើម្បីប្រជាធិបតេយ្យតាកតងទៅនឹងការជាប្រមាថលោកឃុតសុគន្ធរីការបន្ថែម ក្នុងនៃការកោះដែលអ្នកសារព័ត៌មានទើបទទួលបាននៅថ្ងៃនេះពលរដ្ឋអាញារឿងអមសាលាដំងរាជធានីភ្នំពេញលោកស៊ុនវិរៈបានបង្ហើបឲ្យលុកសេចសឿនអាយុ55ឆ្នាំជួលការពីបណ្ដឹងរបស់ខ្លួននៅថ្ងៃទី23ខែមិថុនានេះលុកសេចសឿនដែលអាហាងថារស់នៅភូមិតាឡៃសង្កាត់ដងកោខណ្ឌដងកោបានដាក់ពាក្យបណ្ដឹងទៅតុលាការដោយប្តឹងលោកខមីស្នាពីបទចៃប្រមាទជាសាធារណៈនិងមើលងាយព ույ រសាក់ខ្មែរអ្នកនាំពាក្យគណៈប្រសំពន្ធដើម្បីប្រជាធិបតេយ្យលោកកៅគៀចាត់ទុកករណីពលរដ្ឋម្នាក់ប្តឹង លោកខេមិស្នានោះថាជាការមូលបង្កាច់ដោយថាពលរដ្ឋម្នាក់នោះមិនទន់យល់ច្បាស់ពីគណៈបកសម្ពន្ធតែទោះបីជាយ៉ាងណាលោកថាប្រសិនមានការកុះពីដុល្លារការឲ្យលោកខេមិស្នាចូលបំភ្លឺគណៈបកសម្ពន្ធនិងពិភាក្សាគ្នាថាត្រូវឲ្យលោកខេមិស្នាចូលបំភ្លឺផ្ទាល់ឬបញ្ជូនមេធាវីចូលចំនូ យើងគិតថាវាបើមានហັດផលឬក៏អំណាចអំណាងគ្រប់គ្រាន់ដើម្បីសម្រាប់ធ្វើការចាត់កម្មទេយើងគិតថាអញ្ចឹងពីព្រោះយើងគិតថារឿងនឹងវាលកោលកោពេកទីមួយចិត្តរបស់យើងចេតនារបស់យើងវាមិនអញ្ចឹងគេប្លោកពាក្យសុដីរបស់យើងទាំងអស់ហើយគេបខំរបស់យើងទទួយយើងគឺទទួយវាមិនកើតអានឹងមួយទីពីរយើងគិតថាតឡាកាក៏អាចយល់បាននូវពីតនារឿងទាំងអស់ហ្នឹងដែរទៅពេលតឡាកាសម្រាប់ចិត្តយកអារឿងនឹងមកសម្រាប់ធ្វើជាចាត់កម្មថាសម្រាប់យើងយើងវាអស់អីទៅញីហ៎បើថាគេអោយយើងទៅយើងទៅនឹងឯង ឯប៉ុណ្ណោះអ្នកដែលជួយជួយមែនតើគាត់មិនដាល់កន្លែងគាត់និយាយព្លោកទាំងអស់វាខ្វះអីអ្នកដែលព្លោកជេរគណៈបកសម្ព័ន្ធនំជាតិអីទៀតតែគាត់ក៏ដាក់ប្រដាសាអីមកចប់ប៉ុណ្ណោះចុងក្រោយគាត់មកសារភាពរៀបរាប់គាត់មកផ្សាយសង្គមគាត់មកជន់មួយវិញនោះក្នុងមិននឹងចុះថ្ងៃទី12ខែមីធូណាឆ្នាំ2017លោកសេចស៊ឹងបានដឹងថាកាលពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2017ក្នុងវេតការជួបជុំគ្នារបស់លោកខេមិស្នាបានជាប្រមាថជាសាធារណៈហើយការជាប្រមាថនេះត្រូវបានផ្សព្វផ្សាយតាមបណ្ដាញស លោកសេចសឹងជាម្ចាស់មិនដឹងបន្ថែមទៀតថាលោកខេមិស្ណាបានជេរប្រមាថមើលងិច្ចពុយសាសខ្មែរហើយប្រើពាកអសរុចជាច្រើននេះបានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់ប្រទេសជាតិលោកសេចសឹងបន្តថាលោកក៏បានដាក់ពាក្យបណ្ដឹងមួយទៀតទៅស្ថាប័នព្រះមាខ្ស័ណ្ឌដើម្បីឲ្យជួយអន្តរាគមន៍ទប់ស្កាត់សកម្មភាពរបស់អ្នកនយោបាយរូបនេះផងដែរខ្ញុំខុសសកុន VOD ភ្នំពេញ ល <Sess> ោកនិងអ្នកសាធិជនទីមត្រីការស្ទងបតិ1បានរកឃើញថាការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខគណៈបពជិយកម្ពុជាអាចនឹងចាញ់គណៈបសុគ្រូជាតិបើមិនធ្វើកំណែតម្រង់ប្រព័ន្ធយុតិធឲ្យពលរដ្ឋជឿបានជាពិសេសករណីបាញ់សម្លាប់លោកកែមលីករណីនេះម न्त्री ជន់ខពស់បាក់កំណាច ដែលគីថាបានជួលក្រុមហ៊ុនដល់លបីឈ្មោះមកធ្វើការស្ទងមតិមុនការបោះឆ្នោតបដាល់បានចាត់ទុកថាលទ្ធផលនៃការស្ទងមតិជាការរៀបចំយុទ្ធសាស្ត្រគោលនយោបាយសូមស្ដាប់សេចក្តីរីកា អតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីបានចាយចាយលទ្ធផលនៃការស្ទុបបិទមួយបង្ហាញថាបកការអំណាចនឹងចាញ់ឆ្នោតនៅឆ្នាំ2018ខាងមុខក្នុងមូលបញ្ញាជំងំមួយដែលបានរត់ចោលលុបគ្មានជំនឿលើប្រព័ន្ធយុតិធធម៌ពិសេសករណីបាញ់សម្ស្លាប់លោកកែមលីលោកកែមលីត្រូវបានខ្មានគំភ្លើងបាញ់សម្ស្លាប់នៅថ្ងៃទី10ខែកក្កដាឆ្នាំ2016ក្នុងហាង Star Mart 1ក្នុងស្ថានីយ៍ប្រេងឥន្ធនៈកាលតិចជាប់ស្ទប់បគោក្នុងរាជធានីភ្នំពេញមកដល់ពេលនេះជិត1ឆ្នាំហើយដែលការបាញ់ សម្រាប់នោះសមាជិកមិនតวนវែកមុខអ្នកតេពប៉ុនមកផ្ដន់ទីទុះបាននៅឡើយទីក្រៅពីជន់ជោតចោតម្នាក់ឈ្មោះជូបសំឡាប់នៅលើទំព័រ Facebook ផ្លូវការរបស់លោកសំរងស៊ីនៅថ្ងៃទី18ខែមិถุนាបានលាតត្រដាងថាគណៈបព្វជិយជនកម្ពុជារបស់លោកហ៊ុនសែនបានជួក្រុមហ៊ុនអន្តរជាតិមួយឲ្យធ្វើការស្ទង់មតិដោយសងាត់កាលពីខែឧសភាម្ដងនិងខែកញ្ញាម្ដងទៀតនៅក្នុងឆ្នាំ2016កន្លងទៅលោកសំរងស៊ី យុវជនទីថាស្ថាប័នស្ទុងបតិណូលំដាប់ពិភពលោកដោយមានជំនាញខាងរៀបចំយុទ្ធលាកបោះឆ្នោតឲ្យទទួលបានជោគជ័យ ការស្ទង់មតិបានសាកសួរទៅកាន់មនុស្សដែលជាសំណាកចំនួន5379នាក់តាមរយៈវិធីសាស្ត្រសម្ភាសន៍មូលគលនីនៅចន្លោះថ្ងៃទី22ខែកញ្ញារហូតដល់ថ្ងៃទី19ខែតុលាឆ្នាំ2016លទ្ធផលនៃការស្ទង់មតិបានបង្ហាញថាអ្នកឆ្លើយតប44%ឆ្លើយថាពួកគេនឹងបោះឆ្នោតឲ្យគណបក្សប្រជាជាតិនៅក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រឆ្នាំ2018ខាងមុខគណៈដែលអ្នកឆ្លើយតប35% ពីរបាយការណ៍នោះឆ្លើយថាពួកគេនឹងបោះឆ្នោតឲ្យគណបកប្រជាជនកម្ពុជាការស្ទង់មតិដដែលនោះក៏បានសួរថាតើគិតកម្មលោកកម្មលីធ្វើឲ្យអ្នកមានចំណື່បុណ្នាទៅលើនេតិរដ្ឋនៅកម្ពុជា18%ឆ្លើយថាពួកគេមានចំណື່ខ្លាំងថាកម្ពុជាមានយុត្តិធម៌ក៏ប៉ុន្តែ66%ឆ្លើយថាគ្មានចំណື່ទៅលើយុត្តិធម៌នៅកម្ពុជានោះទេ។ ប្រធានក្រុមប្រឹក្សាភ្នាយអังกฤษនៅអង្គការលីកាដូលោកអំសំអាតលើកឡើងថាលទ្ធផលនៃការស្ទង់មតិនេះបានឆ្លុះបញ្ចាំងការពិតនៃប្រព័ន្ធយុត្តិធម៌នៅកម្ពុជា។អ្នកនិស្រតនៅកម្ពុជាយើងគិតថាវាមិនទាន់មាននិតិរដ្ឋប្រកបដោយសារអ្វីដោយសារយើងឃើញវានៅមាននិតិរដ្ឋភាពច្រើនกระทบនឹងបដិក្រិតមួយចំនួនណាដែលយើងមិនទាន់អាចស្វែងចាប់ អាចចំណើមើលឬសួរស្ដាយជឿរកចំណើមើលឃើញហើយសម្បិតតែដោយកដន័យលោកបណ្ឌិតកែមលីក៏ដោយទើបគេមានការចាប់ខ្លួនលោកជួបសម្លាប់តើអាងថាជាឃាតកោព្រោះយើងគិតថាវានៅមានអ្នកពពាន់ចំនួនទៀតដែលយើងមិនទាន់រកឃើញមុខសញ្ញាឃើញដល់ហើយនេះក៏ រយៈពេលដែលមិនតាន់មានអនិច្ចរតបានដែរថាវានៅតែមានវិបត្តិប្រកបផងដែរបាទអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកមណ្ឌិតមាសនេះលើកឡើងដែរថាបរដ្ឋភ្នាក់ច្រើនពិតជាបានដកសេចក្តីទុកចិត្តពីរដ្ឋធាបិบาลតាមរយៈគ្មានជំនឿលើប្រព័ន្ធធនាការនេះ លោកប្រមានថារដ្ឋាភិបាលអាចបាត់បង់ការគ្រប់គ្រងនៅថ្ងៃបោះឆ្នោតខាងមុខបើមិនធ្វើកំណែតម្រង់ជាលក្ខណៈមួយដើម្បីផ្ដោតទំនុកចិត្តឡើងវិញដល់ប្រជាជននោះបែបប្រើវេទេបើយើងដើរនៅតាមជំននបទអីហ្នឹងក៏គាត់និយាយពីពួកគ្នាដែរទៅហ៎ ក៏បន្តចូលនេះមកគ្មានបានប្រយ៉យអីទេពីប ндай ឈ្នះជាអ្នកមានឈ្នះជាអ្នកធំណាយ៉ាងណាក៏ដោយអ្នកនាងពីគណៈបពវជិជនកម្ពុជាលោកឈឹមផលវរុនបានប្រាប់ VODt កាលពីមិនសមិញថាការស្ទុំមតិជាសិទ្ធិសេរីភាពរបស់គណៈបានីមួយនិមួយដែលលោកថាសម្រាប់រៀបចំយុទ្ធសាស្ត្រនយោបាយ លោករិនណិចសាគីត្រូវបានតេតដំណើរការស្ទងមកទៅនេះដែរលោកសំណងស៊ីទម្លាយឲ្យមានការទទួលស្គាល់ពីអ្នកនាំពាក្យគណៈបព្វជិជនកម្ពុជាផងនោះបង្ហាញថាអ្នកជោគជិតលោកហ៊ុនសែនមានចំនួន55%កាលពីខែឧសភាហើយបានថយចុះទៅវិញនៅត្រឹម40%នៅខែកញ្ញាឆ្នាំ2016ចំណាយឲ្យលោកសំណងស៊ីមានអ្នកជោគជិត 58%កាលពីខែឧសភាហើយថយមកនៅត្រឹម46%នៅខែកញ្ញាឆ្នាំ2016គណៈលោកកឹមសុខាមានអ្នកចូលចិត50%នៅខែកញ្ញាឆ្នាំ2016ដោយមិនឃើញការស្ទង់មតិកាលពីខែឧសភាឆ្នាំ2016នេះទីកញ្ញាខណ្ឌលក្ខណារៀបការបន្លំ ការស្ទង់មតិដែលជាជឿថាគណបកប្រជាជនកម្ពុជាជាអ្នកជួលឲ្យក្រុមហ៊ុនដែលមានមូលដ្ឋាននៅប្រទេសអ៊ីស្រាអែលធ្វើនោះបង្ហាញទៀតថាអ្នកចូលចិត្តគណបកប្រជាជនមាន41%កាលពីខែកញ្ញាឆ្នាំ2016ខណៈអ្នកចូលចិត្តគណបកសង្គ្រោះជាតិមាន47%ក្នុងពេលជាមួយគ្នានោះចំណែកគោលនយោបាយកាត់បន្ថយអំពើពករលួយវិញការស្ទង់មតិដដែលបង្ហាញថា31%ជឿលើលោកហ៊ុនសែនហើយ32%ជឿលើគណបកប្រជាជនគណៈ60%ជឿលើលោក រងស៊ីក្នុងគណៈបកសង្គ្រោះជាតិតេតងលទ្ធផលសំមតិនេះแนะណនពាកគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសថាលោកបានដឹងចំពោះការស្ទងមតិនេះហើយ บโลจัดตการเลือกล้างระบียนหลกสามแสีแท้เคร่ตัจีการเลือกตจัดดอกระนาบปรช่างไตปนนอกจุดานี้จีการเลือกเหมือนการคุนไอเดียคุยไอเดนตสามงสีเวียบดิตวิโยบายคลาาควิโยบายของคนอย่านี้ก็จังเลยจัดตีอย่างเราต้นปชีชวนก็ปฏิเรืองหนึ่งลายจากก่อนนั่งมียนตัวนึงีสำคัญในขนมสุกุมจีการกดเขียไอข้อเเรื่รองึเทอย่างนี้ก่คารตอนเมี ប <mí> ៉ុន្តែការស្ទងមតិនេះបង្ហាញថាលោកហ៊ុនសែននិងគណៈបកកណ្ដាអំណាចបាននាំមុខលោកសំរងស៊ីនិងគណៈប្រជាឆាំងក្នុងការសាងសង់ស្ពានថ្ណល់សាលារៀនដោយមានការជឿជាក់65%ទល់នឹង31%លោកសំរងស៊ីដែលកំពុងនេរទេសខ្លួននៅឯក្រៅប្រទេសនោះក៏បានភ្ជាប់មកជាមួយនៅរបាយការណ៍ស្ទងមតិមួយនេះកម្រិត50ទំព័រ អ្នកវិភាក្រាចលោកអ៊ូវិរៈមានប្រសាសន៍ថាមូលហេតុដែលធ្វើឲ្យចំនួនអ្នកគាំទ្ររបស់គណៈបកប្រជាជនកម្ពុជាថយចុះចាប់ពីខែឧសភាដល់ខែកញ្ញាឆ្នាំ2016នោះដែលសាបញ្ហាអសន្តិសុខដូចជាការបាញ់សម្លាប់លោកកែមឡៃលោកបន្តថាបញ្ហាមួយទៀតដែលធ្វើឲ្យរដ្ឋាភិបាលថយចុះអ្នកគាំទ្របន្តទៀតនោះគឺការចាប់ខ្លួនមន្ត្រីការពារសិទ្ធិមនុស្សអត់ហប់ការកម្រៀមកំហែងបកប្រឆាំងស្វែងទៅមើលមានមន់ខុសជួយមន់គឺជារឿងធំជាងគេដូចជាអត្រាតាមវិញ្ញាណនេះក៏ត្រូវសាត់ កាប់រាប់ប្រតិមានគឺជាពិភពមួយធ្វើឲ្យមានចៅខ្លំច្រើនអញ្ចឹងប៉ុន្តែបាញ់ចៅខ្លំចៅលួចៅអីហ្នឹងគឺគឺបាញ់អាធំជាងគេសម្រាប់ជាប្រព័ន្ធសាសនាអញ្ចឹងហើយមិនថាការសំឡាប់មកទាំងដៃនេះគឺប៉ះតុលធ្ងន់ធ្ងរមិនទាំងទៅលើប្រការកំណាយប្រជាជនយើងមើលទៅលទ្ធផលគឺគឺបែបណឹងទីទីនៅក្នុងស្ថានភាពនៃខេត្តរវៀងពូបានខេត្តហ្នឹងគឺមានការប្រឹងផ្ដាល់ច្រើនទៅពេលនោះគឺមានការប្រឹងផ្ដាល់ទាំងពីរូបខ្ញុំទាំងពីលោកកឹមសក្ការទាំងពីជាផ្សេងនោះគឺ បាទក៏តកតកតុងជាមួយនឹង ACU ហ្នឹងក៏ឆ្លើយបានដែរករណីតកតុងមួយ hotspot ឬអីហ្នឹងគឺឆ្លើយមែនតើហើយដល់ស្រាអញ្ចឹងហ្នឹងវាអាចមានប៉ះប៉ះប៉ះដែរខ្ញុំមើលទៅព្រឹត្តិការណ៍របស់ឡើងព្រឹត្តិការណ៍របស់ហ្នឹងគឺធ្វើប៉ះប៉ះទៅលើភារកិច្ចភាររបស់រដ្ឋបាលកំណៃខ្លាំង ការស្ទងមតិនេះត្រូវបានគេសាទូទៅកាន់មនុស្សដែលជាសំណាក់ចំនួន5379នាក់នៅកម្ពុជាតាមរយៈវិធីសាស្ត្រសំភាសទូលមុខគ្នានៅចន្លោះថ្ងៃទី22ខែកញ្ញារហូតដល់ថ្ងៃទី19ខែតុលាឆ្នាំ2016ខ្ញុំខលក្ខណារ VOD ភ្នំពេញបាទលោកនេះសាជាទីមិត្តិត្រព័រមៀនដាយឡៃមួយទីដែលដឹកថាគណៈប្រីឈើនៅកម្ពុជានៅតែបន្តការបំផ្លាញនិងនាំទលក់នៅក្រៅប្រទេសនោះអ្នកក្លំមើលប្រីឈើដល់លបីឈ្មោះមានរូបកំពុងតែធ្វើយុទ្ធនាការនៅ ក្រៅប្រទេសចំនួន10ថ្ងៃដើម្បីជំរុញឲ្យរឹតបន្តឹងការអនុវត្តច្បាប់បង្រ្កាបបទល្មើសប្រិយឈើខុសច្បាប់ពីកម្ពុជានាំទៅលក់នៅក្រៅប្រទេសលោកណាតសុភីរាយការណ៍បន្ថែមសកម្មជនខ្លាំមើលប្រិយឈើនៅកម្ពុជាបានឲ្យដឹងថាលោកបានទៅប្រតិបត្តិបារាំងនិងប្រទេសមួយចំនួនទៀតដើម្បីជួយពិភាក្សាពង្រឹងការអនុវត្តច្បាប់បង្រ្កាបប្រតិកម្មប្រិយឈើខុសច្បាប់ពីកម្ពុជាទៅលក់នៅក្រៅប្រទេសគណៈបតល្មើសប្រិយឈើកម្ពុជានៅតែបន្តកើតមាន លោកឧិច្ចលែងបានដូចនឹងថាលោកទៅប្រទេសបារាំងប្រទេសប៉តុយកាល់និងប្រទេសអង់គ្លេសជាដើម ប្រធានក្រុមការងារពិសេសសិទ្ធិមនុស្សកម្ពុជារូបនេះបានផ្ញើសារប្រាប់វិយូឌីតាម Facebook ថាចាប់ពីថ្ងៃទី11ខែមិថុនាដល់ថ្ងៃទី21ខែដដាលោកបានទៅជួបពិភាក្សាជាមួយនឹងប៉ូលីអន្តរជាតិ Interpol នៅប្រទេសបារាំងទីក្រុងកាយ៉ាប្រទេសប៉តុយការលរួមទាំងនៅទីក្រុងឡុងប្រទេសអង់គ្លេសដើម្បីជជែកពីការបង្កើនក្រមការងារពង្រឹងការអនុវត្តច្បាប់បង្ការបុគ្គលិកកម្មប្រីឈើឲ្យមានប្រសិទ្ធភាព ដោយសារលោកនឹងបង្ហាញពីផតថាំងតកតងអាជីវកម្មឈើឆ្លងដែនខុសច្បាប់ពីកម្ពុជាទៅលូអឺរ៉ុប វៀតណាមនឹងចេញជាដំបូងអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអិសានមានប្រសាសន៍ថាលោកគ្រប់គ្រងនឹងការផ្សព្វផ្សាយរបស់អ្នកខ្លលមើលប្រៃឈើទៅកាន់ក្រៅប្រទេសនោះដោយថារដ្ឋាភិបាលកំពុងទប់ស្កាត់ការនាំឈើខុសច្បាប់ទៅលក់នៅក្រៅប្រទេសផងដែរប៉ុន្តែលោកថាប្រៃឈើនៅកម្ពុជាមិនរងការកាប់បំផ្លាញធំដុំនោះទេដោយលោកថាបច្ចុប្បន្ននេះនៅសល់រហូតដល់47% ស្វ័យ7.7%ក្រុមប្រឹក្សាធិរធម្មជាតិមិនរាប់បញ្ចូលការដំណាំពោសាកម្មផ្សេងៗដូចមានការស៊ូដូចអាមេរិកដូចជាស្វ័យចន្ទទីដំណាំ7ឬមួយទេដំណាំឫស្សីផ្សេងៗទៀតដែលពាក់ព័ន្ធនឹងឧស្សាហកម្មនេះគឺក្រុមដំណាំអស្រ័យកាត់ហ្នឹងគឺទៅវាដូចជាត្រីដែលថាវាឆ្លឹកខ្លួនដែរថាបញ្ហាសំខាន់វាមានលំណែងគឺចលនាក្នុង Christian Photo សាំងតៃដែលស្រូបយកអុកស៊ីហ្សែនទៅចិញ្ចាយស្កាមមិននេះយើងឃើញអាហ្នឹងវាថាចូលបីដាប់ដែរមិនអីក៏ដោយដើមកាស៊ូគាត់វាជា ព្រោះប្រើឈ្មោះប្រើព្រៃឈើផ្នែកឧស្សាហកម្មប៉ុន្តែបើប្រើឈើយើងណែព្រៃដែលគេកាប់យកធ្វើផ្ទះហ្នឹងសល់ប្រមាណភីករយទៅតែដល់ហ្នឹងគឺក្រោមសរុបសា77%ទៅវិញ ការពិខែឧស្សាហភាទីភ្នាក់ងារសូវបញ្껃ផ្នែករដ្ឋបាលដែលមានមូលដ្ឋាននៅទីក្រុងឡុងបានចេញរបាយការណ៍មួយក្រោមចំណងជើងថាចุลមឺមុខដដដែលចំនួនជ្រើខុសច្បាប់របស់វៀតណាមក្នុងរបាយការណ៍នោះរកឃើញថានៅក្នុងចន្លោះខែវិច្ឆិកាឆ្នាំ2016ដល់ខែមីនាឆ្នាំ2017ទំហំជ្រើប្រមាណ30ម៉ឺនម៉ែតគូបត្រូវបានលួចលាក់នាំចេញនិងធ្វើឲ្យស្របច្បាប់ពីកម្ពុជាទៅវៀតណាមខណៈដែលកម្ពុជាបានហាមឃាត់ការនាំចេញជ្រើក្នុងដំណបា ការពីក្រៅប្រទេស ចាប់ពីដើមខែវិច្ឆិកាឆ្នាំ2016សកម្មភាពលួចកាប់ឈើខុសច្បាប់បានកើតឡើងខ្លាំងនៅตำบลការពីក្នុងខេត្តរតនគិរីដូចជាตำบลការពីសហគមន៍ក្នុងឧទ្យានវិរិយជ័យឧទ្យានជាតិអយាដៅនិងตำบลជម្រកសត្វព្រៃលំផាត់ហើយបន្តទៅប្រាក់សំណូកគឺលើសពី13លានដុល្លារអាមេរិកបើតាមរបាយការណ៍សកម្មភាពលួចកាប់និងនាំចូលឈើនេះគឺដោយសារការខុបខិតគ្នានិងសោកបានរវាងអាជ្ញាធរប្រទេសទាំងពីរដោយអង្គការនេះអះអាងថាឈ្មោះវិ នាមបានសោកបានមន្ត្រីផ្នែកក្រមលៀនដុល្លារដើម្បីចូលកັບឈើក្នុងតំបន់អភិរិយនិងតំបន់កាពីក្នុងទឹកដីកម្ពុជាតេតិននឹងការកັບឈើខុសច្បាប់នេះរដ្ឋាភិបាលបានបង្កើតគណៈកម្មការជាតិដើម្បីទប់ស្កាត់នឹងបង្ក្រាបប័តល្មើសប្រៃឈើដែលដឹកនាំដោយលើក40ខាប៉ុន្តែរដ្ឋាភិបាលមិនទាន់ចាប់ឈ្មោះឈើយកទៅផ្ដានទីតួលនឹងបង្ខាញលទ្ធផលនៃការបង្ក្រាបប័តល្មើសប្រៃឈើជាសាធិរណៈនៅឡើយបើទោះជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានសម្ដៅឈ្មោះអព្ញាយ៉ាងតិច ២នាក់ដែលលោកនាយករដ្ឋមន្ត្រីថាជាអ្នករកស៊ីឈើទៅលក់នៅប្រទេសវៀតណាមខ្ញុំណាតសុភាព VOD ខ្ញុំពេញបាទលោកនាងសាជីទីមត្រីអគិភ័យបានឆាបឆេះឃ្លាំងរស្ាទុកតំដਿੰញមួយកន្លែងស្ថិតនៅក្នុងសកាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញដោយបង្កឲ្យមានការខូចខាតទ្រព្យសម្បត្តិ អស់មួយចំនួនអតិកានគូបាខាន់សែនសុកលោកมาะហុងបានឲ្យដឹងថានៅមោងប្រមាណជា11ថ្ងៃត្រង់អគិភ័យបានឆេះឃ្លាំងផ្ទុកស្ករកៅស៊ូដេបែលមីនមួយកន្លែងស្ថិតនៅខាងក្រៅសាលាបឋមសិក្សាភ្នំពេញថ្មីក៏ប៉ុន្តែបានរលត់ទៅវិញនៅមោងប្រមាណជា12ថ្ងៃត្រង់បន្ទាប់ពីមានកិច្ចអន្តរាគមពីកម្លាំងពលលុតអគិភ័យ លោកបានបន្តឲ្យដឹងថាករណីអគិភ័យឆេះឃ្លាំងនេះបានធ្វើឲ្យខូចខាតទំនិញនិងសម្ភារៈការិយាល័យមួយចំនួនប៉ុន្តែលោកថាมันអាច បិជាភ្លាមភ្លាមអំពីទំហំនៃការខោចខាតនោះជាក់លាក់និងមូលហេតុនៃនោមឲ្យមាននគភ័យឆាប់ឆេះកើតឡើងនោះនៅឡៃទីដោយលោកថាសមាជិកគំពងទៅធ្វើការស្នើជ្រាវលោកមហហងបានដឹងដែរថាអញ្ញាធមបានបរាជ័យប្រតិយុនុពលុតនគភ័យចំនួន14គ្រឿងនិងមិនមានមនុស្សរងរបួសនៅក្នុងហេតុការភ្លើងឆេះនោះទី លលនិងស្ថាគីតិមីត្រីព័ត៌មានមួយទីដែលដឹងថាក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្រមវិភាសាពីប្រាក់ឈ្នួលអបបរមារបស់កម្មករនៅក្នុងខែក្រោយសម្រាប់ប្រាក់ឈ្នួលនៅឆ្នាំ2018ចេកដីប្រកាសព័ត៌មានបានដឹងថាក្រសួងការងារ នឹងចોចាកំណត់ប្រាក់ឈ្នួលបព៌មាសម្រាប់ឆ្នាំ2018នឹងត្រូវធ្វើឡើងតាមការវិភាគដែលបានឯកភាពគ្នាជាឯកច្ឆ័នកាលពីឆ្នាំ2014គឺនៅខែកក្កដាខែមរណី គសុងបន្ទរថាសម្រាប់ការកំណត់ប្រាក់ឈ្នួលជាក់លាក់នឹងប្រកាសនៅថ្ងៃទី1មករាឆ្នាំ2018ប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនបានឲ្យដឹងដែរថាខាងលោកនៅមិនទាន់មានការសិក្សាស្រាវជ្រាវឬក៏កំណត់ទុរលេចប្រាក់ឈ្នួលថ្មីទីណាល័យទីដោយលោកបញ្ជាក់ថាកាលពីឆ្នាំចាស់សម្រាប់កម្មករម្នាក់ដោយមិនគិតពីអ្នកនៅក្នុងបន្ទប់គឺ100 79 <gasmusi> ដ <that> pues ុល្ល <stitches> ារនៅក nah. <shoda psychology> ្ន <shoda> ុង <canal> មួយខែទើបអាចចាយនោះនៅបានសំរុំសូមរំលឹកផងដែរថាប្រាក់ឈ្នួលប្របប្រមាកម្មករកាដេបានកើនឡើងដល់153ដុល្លារនៅក្នុងមួយខែនៅឆ្នាំ2016កន្លងទៅនេះបន្ទាប់ពីមានបាតកម្មទៀនទា160ដុល្លារកាលពីឆ្នាំ2014លោករណារីងស្ដាប់គីតីមិត្រីរដ្ឋាភិបាលកម្ពុជាបានការពារការ បាក់ពលការងារនឹងវិស័យកសិកម្មនៅជွន្តបតទៅកាន់ការងារនៅទីក្រុងនិងចំណាក់ស្រុកគឺដូចគ្នាទៅនឹងប្រទេសមួយចំនួននៅក្នុងពិភពលោកនៅក្នុងនោះក៏មានសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួននៅក្នុងទ្វីបអឺរ៉ុបផងដែរតែសម្រាប់អ្នកធ្វើការខាងការងាររិះគន់ថារដ្ឋាភិបាលបានបង្កើតលេសនេះយករួចខ្លួនខណៈដែលខ្លួនมันមានដំណោះស្រាយនាំមួយសំរុំទៅលើវិស័យ កសិកម្មនិងការងារជូនពលរដ្ឋនោះរីកការបំផែនដោយលោកហ៊ុនសេរីវាត់ក្រសួងកសិកម្មថាការធ្វើចំណាក់ស្រុករបស់ពលរដ្ឋខ្មែរពីទីចំណបတ်ទៅទីក្រុងនឹងក្រៅប្រទេសគឺមិនមែនជារឿងចម្លែកនោះទេដោយថាមានប្រទេសជាច្រើននៅអឺរ៉ុបនិងអាស៊ីក៏ធ្វើបែបនេះដូចគ្នាដែរ ក្នុងរបាយការណ៍ស្ទាវជ្រាវរបស់ផ្សាយកាលពីថ្ងៃទី13មិថុនាក្រសួងកសិកម្មរកឃើញថាកម្លាំងពលកម្មនៅក្នុងវិស័យកសិកម្មរបស់កម្ពុជាបានធ្លាក់ពី80%នៅឆ្នាំ1993មកកាន់40%នៅឆ្នាំ2017ការធ្លាក់ចុះនេះបណ្ដាលមកពីការធ្វើចំណាក់ស្រុកពីទីចំណ្បတ်ទៅកាន់ទីក្រុងឬក្រៅប្រទេសដើម្បីរកចំណូលបន្ថែមក្រៅពីវិស័យកសិកម្ម។ ក្រសួងបានបញ្ជាក់ថាដំណើវិវឌ្ឍនេះគឺដោយគៀតទៅនឹងបណ្ដាប្រទេសមួយចំនួននៅសហគមន៍អឺរ៉ុបនិងប្រទេសនៅអាស៊ីមួយចំនួនមានដូចជាអង់គ្លេសហូឡង់អ៊ីតាលីបារាំងថៃអាមេរិកចិនឥណ្ឌាជប៉ុនកូរ៉េវៀតណាមហ្វីលីពីននិងឥណ្ឌូនេស៊ីជាដើម ក្រសួងបានបញ្ណែនថាគោលនយោបាយមួយចំនួនរបស់កម្ពុជាដែលមានដូចជាការអព្ភិវនិរឲ្យប្រទេសកំពុងអភិវឌ្ឍនិងអភិវឌ្ឍទៅទួលយកពលករពីកម្ពុជាការអភិវឌ្ឍវិស័យឧស្សាហកម្មការធ្វើសម្បត្តិានសក្តីសេដ្ឋកិច្ចជាដើមគឺត្រឹមត្រូវក្នុងការចែករំលែកការលំបាករបស់ពលរដ្ឋកម្ពុជា យុវប្រដ្ឋប័តនៃសម្ព័ន្ធភាពកាងារនឹងសិទ្ធិមនុស្សលោកមួយម៉ឺនដុល្លារយល់ថាការលើកឡើងរបស់រដ្ឋាភិបាលនេះគ្រាន់តែជាលេសរបស់ខ្លួនក្នុងការការពារលំហពលរដ្ឋពីក្នុងប្រទេសទៅក្រៅប្រទេសប៉ុណ្ណោះលោកថាការធ្វើចំណាក់ស្រុករបស់ប្រជាជននៃប្រទេសនៅតំបន់អឺរ៉ុបគឺជាការធ្វើចំណាក់ស្រង់នៃការងារជំនាញមិនមែនជាពលករដូចជាការធ្វើចំណាក់ស្រុករបស់ពលរដ្ឋកម្ពុជានោះទេអញ្ចឹងអ្វីដែលគេគ្លបអឺ គម្លាំង program គ្នាឬ20 30អ្នកឬ100អ្នកហ្នឹងវាបែរមកប្រើដល់មួយស៊ីតមួយហើយប្រើបន្តខ្លួនអ្នកទីអ្នកហ្នឹងគឺបាស់ណាអាហ្នឹងវាទៅឲ្យប្រើចំនួននៃគម្លាំង program នៅក្នុងវិស័យកម្មហ្នឹងហើយគាត់គម្លាំង program ហ្នឹងគាត់គិតមករកវិស័យតែឆ្នៃវិញវិស័យសកម្មតែឆ្នៃឬក៏តែ G.A. បាក់ដាក់របស់មិនស្រងសົບយើងផ្សេង នូវសកម្មភាពយើងគឺត្រូវការតែនៅក្នុងកសកម្មរបស់នឹងគឺទីមួយគាត់អត់ធုံពិសារធ្វើកសកម្មបានហើយគឺអត់មានពិសារសម្រាប់ស្រូបជញ្ជក់ផលិតផលរបស់គាត់ បាត់តាមលុយពាន់ដុល្លារដោយសារតែប្រទេសកម្ពុជាជាប្រទេសកសិកម្មហើយកំពុងតែអភិវឌ្ឍនៅឡើយលោកឲ្យជាយោបល់ថាទាំងនេះហើយគួរតែរត់យកចិត្តទុកដាក់ទៅលើវិស័យកសិកម្មដោយជួយកសិករឲ្យនៅតែជាម្ចាស់ដីរបស់ខ្លួនហើយធ្វើការផលិតមានអ្នកទិញត្រឹមត្រូវមិនគួរបណ្តែតបណ្តោយឲពលរដ្ឋខ្លួនធ្វើចម្ណាស់ស្រុកហើយការពីការធ្វើចម្ណាស់ស្រុកនោះថាជាអ្វីដែលត្រឹមត្រូវនោះទេវិស័យកសិកម្មនៅកម្ពុជាត្រូវបានគេមើលឃើញថានៅមានភាពទន់ខ្សោយនៅឡើយបើធៀបទៅនឹងប្រទេសនានានៅក្នុងតំបន់អាស៊ានហើយការធ្វើចម្ណាស់ស្រុករបស់ពលរដ្ឋនោះទៀត តើទទួលបាននឹងការរឹះគຸນជាច្រើនផងដែរពីកម្សាន្តនៃការគ្រប់គ្រងរបស់រដ្ឋាភិបាលទៅលើការរោគការងារជូនប្រជាពលរដ្ឋក្នុងរបាយការណ៍របស់ក្រសួងការងារបានឲ្យដឹងថារហូតមកដល់ឆ្នាំ2016ពលកករផ្នែកចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសមានជាង1ក្បៀ15លាននាក់ដែលក្នុងមួយឆ្នាំពលកករចំណាក់ស្រុកទាំងនោះអាចនាំចំណូលបានជាង1ក្បៀ7000លានដុល្លារអាមេរិកមកកម្ពុជាព្រមទាំងទទួលបាននូវមុខជំនាញវិជីវៈក្នុងពេលកំពុងធ្វើការនោះផងដែរខ្ញុំហ៊ុនសេរីវត្ត WRD ភ្នំពេញលោកនាយករដ្ឋមន្ត្រីទីមិត្រៃរដ្ឋអភិបាលប្រាប់ទៅអភិបាលរាជធានីខេត្តឲ្យបង្កើនការផ្សព្វផ្សាយពីប្រតិក្រិតនិងសេចក្តីណែនាំនានាដើម្បីឲ្យមន្ត្រីគុំសង្កាត់អណត្តិទី4នេះបានដឹងពីរបៀបបំពេញបែបបទប្រកាសទ្រព្យសម្បត្តិនិងបំណុលរបស់ពូកីឲ្យបានពាន់ពីរក្រៅពីពូកីចូលកាន់តំណែងគូជបោនឹងប្រកាសលទ្ធផលបោះឆ្នោតជ្រើសរើសក្រមរដ្ឋសាគមសង្កាត់អណត្តិទី4ជាផ្លូវការថាយ៉ាងយូរនៅថ្ងៃទី25ខែមីនានេះ លិខិតជូនដំណឹងចុះថ្ងៃទី6ខែមិថុនាឆ្នាំ2017គរសងមកព្រៃបានរំលឹកអភិបាលនៃគណៈអភិបាលរាជធានីខេត្តនិងក្រុមជំនួយការក្រុមបង្គោលប្រចាំឃុំពុកលួយនៅតាមរាជធានីខេត្តឲ្យផ្សព្វផ្សាយនិងណែនាំដល់រដ្ឋបាលក្រុងស្រុកខណ្ឌនិងឃុំសង្កាត់ទីភ្លឹមសានៃសេចក្តីណែនាំស្ដីពីការប្រកាសទរាប់សម្បត្តិនិងបំលរបស់សមាជិកក្រុមព្រក្សាឃុំសង្កាត់អាណត្តិបួននេះ គសួងបានលើកដង្ហែការរំលឹកនេះដើម្បីឲ្យសមាជិកក្រុមប្រឹក្សាគុំសង្កាត់ដែលជាមន្ត្រីសាធារណៈនេះមានមូលដ្ឋាននិងមានភាពងាយស្រួលនៅក្នុងការអនុវត្តការប្រកាសទ្រព្យសម្បត្តិនិងបំណុលរបបខ្លួនឲ្យបានត្រឹមត្រូវនិងទាន់ពេលវេលាស្របតាមច្បាប់ស្តីពីការប្រឆាំងអំពើពុករលួយតាមលទ្ធផលផ្លូវការ សុន្ទរតាមលទ្ធផលក្រៅផ្លូវការដែលប្រកាសដោយគណៈបកភុំធំទាំងពីរគណៈបពាជនកម្ពុជានៅបន្តគ្រប់គ្រងដំណែងជាអ្នកឃុំនិងចៅសង្កាត់សរុបជាង1500និងក្រមរ ੱਖ សាប្រមាណជា6000ចំណាយឯកណបសុគរជាតិបានដំឡើងបានដំណែងជាអ្នកឃុំឬចៅសង្កាត់សរុបប្រមាណជា500និងក្រមរ ੱਖ សាប្រមាណជា5000 នៅនេះសម្រាប់គ िती មិត្តិព័រមមានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទោពីព័រមមានអន្តរជាតិលຸນនានិងបានស្ដាប់បទវិភិមួយនីយមពីថាតើលទ្ធផលនៃការស្ទុងមតិដោយសម្ងាត់ឆ្លុះបញ្ចាំងឲ្យឃើញទស្សនៈរបស់ប្រជាប្រដ្ឋដោយមិនខ្លះ VOD ព័រមមានឯករាជ្យព័រមមានអន្តរជាតិនៅពេលនេះជំរាបជូនដោយលោកពៅមេតា ព័ត៌មានអន្តរជាតិបានចេញពីสหរដ្ឋអាមេរិកបានបាញ់ទម្លាក់យន្តហោះចម្បាំងរបស់ស៊ីរីយន្តហោះចម្បាំងរបស់สหរដ្ឋអាមេរិកកាលពីថ្ងៃអាទិត្យមិញបានបាញ់ទម្លាក់យន្តហោះចម្បាំងរបស់ស៊ីរីក្រោយពេលសម្ព័ន្ធមិត្តដែលដឹកនាំដោយអាមេរិកដើម្បីវាយប្រហារក្រុមរដ្ឋអ៊ីស្លាមរងការវាយប្រហារសង្គ្រាមហិច្ហੂផ្ទៃក្នុងរបស់ប្រទេសស៊ីរីប្រមាណ6ឆ្នាំមកនេះបានក្លាយទៅជាបញ្ហាយ៉ាងស្មុគស្មាញ គណៈសម្ព័ន្ធមិត្តអាមេរិកដែលវាយប្រហារកម្មកັບនៅភ ieck អង្គឿងជាតង្វាន់ដល់ពួក IS កំពុងតែកាន់កម្មនៅរដ្ឋរាកាបញ្ហានេះគឺការពីរម្សិលមិញអ៊ីរ៉ង់បានបាញ់មីស៊ីលឆ្ហើយថាប្រឆាំងពួកភេរវកម្មនៅក្នុងខេត The Izor នៅភ ieck អង្គឿងនៃប្រទេសស៊ីរីដើម្បីសងសឹកការវាយប្រហារការពីរពេលកន្លងទៅដែលបង្កឡើងដោយពួក IS សហរដ្ឋអាមេរិកបានដកនោមសម្ព័ន្ធមិត្តប្រជាធិបតេយ្យ រួមទាំងសម្ព័ន្ធមិត្តនៅក្នុងតំបន់ធឺតនិងអរ៉ាប់ដើម្បីវាយប្រហារពួកក្រុមបាសប៉ោនៅរដ្ឋរាជការរបស់សេរីដែលត្រូវបានពួក IS កាន់កាប់កាលពីសัปดาห์មុនសង្គ្រាមនៅប្រទេសសេរីក៏កំពុងคล้ายទៅជាទីលានប្រឈមមុខដាក់គ្នាយ៉ាងខ្លាំងរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីអាមេរិកកំពុងតែដឹកនាំសកម្មភាពវាយបង្ក្រាបក្រុមបាសប៉ោ IS ហើយក៏ចងផ្លាស់ប្ដូររដ្ឋធិបាលបច្ចុប្បន្នដែលកម្ពុជាទទួលណ้อมដោយលោកបាល់សាអាឡាស៉ាត់ដែលចោទថាមេដឹកនាំរូបនេះបានប្រើប្រាស់អាវុធគីមីនិងប្រើប្រាស់អាវុធគ្រប់ប្រភេទផ្សេងទៀតសម្រាប់ប្រជាពលរដ្ឋខ្លួនឯងដើម្បីបន្តគ្រប់គ្រងអំណាចរីឯរដ្ឋធិបាលរុស្ស៊ីកំពុងធ្វើសកម្មភាពប្រឆាំងពូបះបោប៉ុន្តែការពាររដ្ឋធិបាលសេរីពេលបច្ចុប្បន្ន ព្រឹត្តិការណ៍អន្តរជាតិមួយទៀតគឺជប៉ុននឹងរុះរើគណៈរដ្ឋមន្ត្រីដោយសារតែសកម្មភាពការងារមានការថ្កោលទោសនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនស៊ូអាបេនឹងរុះរើគណៈរដ្ឋមន្ត្រីរបស់លោកដោយមានការសង្ស័យថាការងាររបស់រដ្ឋាភិបាលមានការថ្កោលទោសដែលត្រូវការចាំបាច់ក្នុងការរៀបចំកម្លាំងឡើងវិញដើម្បីប្រសិទ្ធភាពការងារនៅពេលខាងមុខតាមប្រភពព័ត៌មានពីមន្ត្រីរដ្ឋាភិបាលនឹងបណ្តាញផ្សព្វផ្សាយរបស់ជប៉ុនមួយចំនួនអះអាងថា រដ្ឋភិបាលរបស់លោកអាបេនឹងរុះរើគណៈរដ្ឋមន្ត្រីនៅក្នុងខេត្តសៃហាឬខេត្តកញ្ញាខាងមុខនេះនេះផ្អែកតាមទីភ្នាក់ងារសារព័ត៌មានរយទ័រតាមការចុះផ្សាយបានបានដឹងថាលោកអាបេនឹងផ្លាស់ប្ដូររដ្ឋមន្ត្រីហិរញ្ញវត្ថុលោកតារ៉ូអាសូទៅធ្វើការស្និតជាមួយរដ្ឋមន្ត្រីគ្រប់គ្រងគណៈរដ្ឋមន្ត្រីលោកយូស៊ីហ៊ីដេស៊ូកាតែគេមិនទាន់ដឹងច្បាស់ថាតំណែងនេះអាចនឹងដូរទៅកាន់រដ្ឋមន្ត្រីក្រសួងកាភិជ្ជ លោកស្រីតូមូមីអ៊ីណាដារដ្ឋមន្ត្រីការបរទេសឬរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនោះទេតាមការស្ទងមតិនៅពេលថ្មីថ្មីនេះគឺបង្ហាញថាការដឹកនាំរបស់លោកអាបេបានខកខွန်ចុះយ៉ាងខ្លាំងគឺបានបង្ហាញថាការធ្លាក់ចុះពី10ទៅ36%ដែលនេះគឺជាការធ្លាក់ចុះយ៉ាងខ្លាំងបំផុតដែលមិនធ្លាប់មានចាប់តាំងពីលោកអាបេឡើងកាន់តំណែងកាលពីខែធ្នូឆ្នាំ2012 ចំណងព័ត៌មានអន្តរជាតិចុងក្រោយពីប្រទេសបារាំងប្រធានသបតីបារាំងលោកអ៊ីម៉ាណូអែលម៉ាក្រុងបានឈ្នះសំឡេងភាគច្រើននៅក្នុងសភាពេលរបស់ឆ្នាំតការពីថ្ងៃអាទិត្យម្សិលមិញដែលជាផ្នែកមួយនៃការខ្សែភីអំណាចរបស់គណបកលោកនិងការបដិលអំណាចក្នុងអាណត្តិនេះក្នុងការធ្វើកំណែទម្រង់សេដ្ឋកិច្ចតាមការស្ទង់មតិរបស់ក្រុមហ៊ុនផ្សព្វការដែលជាផ្នែកមួយនៃការកាត់បន្ថយគម្លាតនៃការរស់អាងនៅក្នុងនយោបាយក្រមសង្គមនិយម នៅក្រមអភិរិយនយមដែលមានការប្រជុំគ្នាច្រើនទស្សវតមកហើយរហូតដល់ទស្សវតនៃការបោះឆ្នោតជ្រើសរើសប្រធានទីបតីដែលលោក마តរ៉ុនទទួលបានជ័យជម្នះការពិខែឧបត្ថម្ភកន្លងទៅនេះនេះផ្អែកតាមទីអ្នកងារសារព័ត៌មានរយទ័រតាមគម្រោងនៃការស្ទង់មតិចំនួន3ផ្សេងគ្នាបានបង្ហាញថាលទ្ធផលគឺក្នុងរងវងសំឡេង355ទល់នឹង360អាសនៈដែលសំឡេងនៅក្នុងសភាជាន់គពូសរុបមាន ចំនួន577អាសនៈវិធានប្រតិការប álov និងសក្តិមិត្តរាយវាអាចជីវកម្មបន្តិចនៅក្នុងការចង់ដឹងថាតើប្រព័ន្ធកម្ពុជាយល់ដឹងឬក៏យល់ឃើញដោយមិតចម្ពោះអំពីការដឹកនាំរបស់រដ្ឋាភិបាលស្ថានភាពនយោបាយបញ្ហានេនីកើតឡើងនៅក្នុងសង្គមក៏ប៉ុន្តែវិជាការប៉ ជាការគួយអើគួអជាបរមកាន់តែខ្លាំងបន្ទាប់ពីការស្ទងមតិរបស់ធម៌មួយដែលត្រូវបានគេព្យាយាមលាក់បាំងពីសាធរជននោះត្រូវបានអតិតៈមេដឹកនាំបព្វប្រឆាំងលោកសោមលងស៊ីទុំលាយឲ្យដឹងនោះបើទោះបីជាมันអាចដឹងថាតើលោកសោមលងស៊ីទទួលបានលទ្ធផលនៃការស្ទងមតិនោះដោយរបៀបណាក៏ដោយក៏ប៉ុន្តែលទ្ធផលនៃការស្ទងមតិនោះអាចឆ្លុះបញ្ចាំងឲ្យឃើញពីទេសនារបស់បច្ចិបរត តាមលទ្ធផលនៃការស្ទង់មតិដោយស្មន្ណាត់នោះឆ្លោះបញ្ចាំងឲ្យឃើញទស្សនៈរបស់ប្រវត្តដោយម្លេចខ្លះតទៅនេះលោកស៊ូជាដំរៀបរៀងប័ត្រវិភាគជូន អតីតមេបកប្រឆាំងលោកសំរងស៊ីកាលពីថ្ងៃទី18ខែមិថុនានេះបានទម្លាយនៅលទ្ធផលនៃការស្ទង់មតិមួយនៅលើទំព័រ Facebook របស់លោកដោយបញ្ជាក់ថាការស្ទង់មតិនោះត្រូវបានធ្វើឡើងដោយគណៈបកប្រជាជនកម្ពុជាតាមរយៈការជួលក្រុមហ៊ុនអឯកជនមួយនៅឯបរទេសឲ្យរៀបចំកាលពីឆ្នាំ2016កន្លងមកនេះឯកសារកម្រាស់50ទំព័រនោះបានបង្ហាញថាការស្ទង់មតិនោះត្រូវបានរៀបចំឡើងដោយក្រុម ហ៊ុនសាវីស្ទ្រាតេជីអេនខំផេនដែលជាក្រុមហ៊ុនផ្ដល់ប្រឹក្សាយុបល់ខាងនយោបាយលំដាប់អន្តរជាតិមានមូលដ្ឋាននៅក្នុងប្រទេសអ៊ីស្រាអែលនិងមានជំនាញខាងរៀបចំយុទ្ធនាការឃោសនាបោះឆ្នោតសម្រាប់គណៈបកនយោបាយនៅតាមបណ្ដាប្រទេសជាច្រើនឲ្យទទួលបានជោគជ័យ ការស្ទង់មតិដែលត្រូវបានទម្លាយដោយអតីតមេបពប្រឆាំងរូបនេះត្រូវបានគេស axs ួទេកੰមនុស្សដែលជាសំណាក់ចំនួន5379នាក់នៅតាមបណ្ដាខេត្តនានាទូទាំងប្រទេសដោយផ្អែកតាមចំនួនប្រជាជននិងតាមរយៈវិធីសាសសម្ភាសទូលំទូលាយឲ្យត្រូវបានធ្វើឡើងពីលើកនៅក្នុងខេត្តឧបភាកម្ពុជាម្ដង នៅក្នុងខែកញ្ញាម្ដងទៀតកាលពីឆ្នាំ2016កន្លងមកនេះក្រ ாய் ពីលោកសំរឿងស៊ីបានទម្លាយនៅលទ្ធផលនៃការស្ទង់មតិនេះរួចមកแนะនាំពីគណៈបកប្រជាជនកម្ពុជាលោកឈឹមផលបរុនបានទទូលស្គាល់ឲ្យចាត់តុកថាវាជាសិទ្ធិសេរីភាពរបស់គណៈបកនីមួយៗសម្រាប់រៀបចំយុទ្ធសាស្ត្រ បន្តពីការស្ទង់មតិនោះត្រូវបានទម្លាយឲ្យដឹងជាសាធិរណៈហើយខាងគណៈបកកណ្ដាលអំណាចក៏បានទទួលស្គាល់ផងដែរនោះវាបានចោតជាសនួរឡើងថាតើលទ្ធផលនៃការស្ទង់មតិនោះបានឆ្លុះបញ្ចាំងឲ្យឃើញនៅទស្សនៈរបស់ប្រជាពលរដ្ឋដូចម្ដេចខ្លះការពិតទៅការស្ទង់មតិនេះបានប្រើប្រាស់កម្រងសំណួរជាច្រើនសម្រាប់សាកសួរទៅប្រជាពលរដ្ឋជាច្រើនដែលនៅក្នុងភាសាស្រែជ្រៀវគេហៅថាអ្នកឆ្លើយតប សំណួរភាកច្រើនសុតតែមានពាក្យប៉ុននឹងការប្រៀបធៀបគ្នារវាងកម្លាំងនយោបាយរបស់បកកណ្ដាណំអាចនិងបកប្រជាឆាំងនិងរវាងបុគ្គលនយោបាយធំធំ៣រូបនៅក្នុងគណៈបកធំធំទាំងពីរនេះសំណួរដំបូងគេដែលលេចឡើងនៅលើការស្ទងមាទិទេដែលមានចំណងជើងថាការស្រាវជ្រាវពីទស្សនៈសាធារណជននៅកម្ពុជានោះគឺថាតើរដ្ឋថាភិបាលដឹកនាំដោយបកកណ្ដាណំអាចដើរលើផ្លូវត្រូវឬក៏ផ្លូវខុស ជាលទ្ធផលការស្ទង់មតិលើកទី1នៅខេត្តឧបសុខារកឃើញថាពលរដ្ឋឬអ្នកឆ្លៃតប48%ជឿថារដ្ឋាភិបាលដើរលើផ្លូវត្រូវខណៈអ្នកឆ្លៃតប41%យល់ថារដ្ឋាភិបាលដើរលើផ្លូវខុសហើយពលរដ្ឋ10%ទៀតគិតថារដ្ឋាភិបាលដើរទាំងលើផ្លូវត្រូវនិងផ្លូវខុស។ ការស្ទង់មតិលើកទី2នៅក្នុងខែកញ្ញាបានរកឃើញថាចំនួនអ្នកដែលជឿថារដ្ឋាភិបាលដើលើផ្លូវត្រូវនោះបានធ្លាក់ចុះមកនៅត្រឹម43%ប៉ុណ្ណោះហើយចំនួនអ្នកគិតថារដ្ឋាភិបាលដើលើផ្លូវខុសក៏បានធ្លាក់ចុះមកនៅ38%ផងដែរទ ույ យទៅវិញពលរដ្ឋដែលគិតថារដ្ឋាភិបាលដើលើត្រូវផ្លូវផងនិងផ្លូវខុសផងនោះ បានកើនឡើងដល់ទៅ16%វិញការស្ទង់មតិដ៏ថ្មីនេះបានបង្ហាញទៅដល់បញ្ហាកើតឡើងនៅក្នុងសង្គមកម្ពុជាដែលអ្នកស្រាវជ្រាវគិតថារដ្ឋាភិបាលគួរតែខិតខំធ្វើបន្ថែមទៀត ជាលទ្ធផលពលរដ្ឋបានលើកឡើងយ៉ាងច្រើនអំពីបញ្ហាគ្រឹងមៀនបាត់លម្រើសផ្សេងផ្សេងបញ្ហាតម្លៃកសិផលធ្លាក់ចុះអង្គើពុករលួយបញ្ហាបរិស្ថាននិងបញ្ហាទីផ្សារកាងាកសម្រាប់ប្រជាជនការស្ទង់មតិនេះក៏បានផ្ជាយាមស្វ័យយលថាតើគណៈបកកណ្ដាលអំណាចខ្លាំងឬខ្សោយលើចំណុចណាខ្លះហើយជាលទ្ធផលប៉នេះមានចំណុចខ្លាំងលើការកសាងហេដ្ឋារចនាសម្ព័ន្ធនិងអភិវឌ្ឍវិស័យអប់រំ បិបើយ៉ាងនេះក៏ដោយប៉នេះត្រូវបានពលរដ្ឋកិតថាមានចំណុចសោតខ្លាំងលើការគ្រប់គ្រងបញ្ហាអ ுக ្រិតកម្មនិងក្រឹងងៀនអង្គើពុករលួយដរិជរ iel ដាលនិងការគ្រប់គ្រងធនធានធម្មជាតិមិនបានត្រឹមត្រូវជំវិញការដោះស្រាយបញ្ហាតំណាក់តំណងកម្ពុជាវៀតណាមបញ្ហាសេដ្ឋកិច្ចការកាត់បន្ថយអង្គើពុករលួយការអនុវត្តច្បាប់និងការប្រយុទ្ធប្រឆាំងនឹងអង្គើពុករលួយ ពលរដ្ឋភៀកចរណសុទ្ធតែជាជាតីលើលោកសំរាំងស៊ីនិងបកប្រឆាំងចរណជាងលោកខុនសែននិងបកកណ្ណអាណាចមិនថាបញ្ហាបង្កើតទីផ្សារការងារនិងការដោះស្រាយបញ្ហាដំណ្លៃកសិផលពលរដ្ឋភៀកចរណសុទ្ធតែគិតថាលោកសំរាំងស៊ីនិងបកប្រឆាំងនិងដោះស្រាយបញ្ហាទាំងនោះបានល្អជាងលោកខុនសែននិងបករបស់លោកទុយទៅវិញលោកនាយករដ្ឋមន្ត្រីកម្ពុជារូបនេះនិងបកកណ្ណអាណាច នៅតែបន្តភាពខ្លាំងខាងផ្នែកការកសាងហេដ្ឋារចនាសម្ព័ន្ធនិងអភិវឌ្ឍវិស័យអប់រំគិតកម្មលើលោកកែមឡៃដែលជាបញ្ហាដរសាបដែលកើតឡើងនៅក្នុងឆ្នាំមុននោះក៏ត្រូវបានដាក់បញ្ចូលនៅក្នុងការស្ទង់មតិនោះផងដែរដោយជាលទ្ធផលត្រូវបានរកឃើញថាអ្នកឆ្លើយតបដល់ទៅ66%គ្មានចំណឿរសោះឡើយថានឹងមានយុទ្ធធ្ងសម្រាប់សោកអ្នកវិភាគដល់លម្អិតរូបនេះនោះទេ កសិទុងមតិនោះក៏ចង់ដឹងផងដែរថាតើពលរដ្ឋនឹងជ្រើសរើសបអ្នកណានៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017នេះ ជាលទ្ធផលអ្នកឆ្លើយតបភ ieck ្រានបានឆ្លើយថានឹងជ្រើសរើសពីកជនមកពីបាក់ប្រឆាំងដែលនេះវាផ្ទុយទៅនឹងលទ្ធផលជាក់ស្ដែងនៃការបោះឆ្នោតជ្រើសរើសក្រមប្រឹក្សាឃុំសង្កាត់កន្លងមកនេះពេលថ្មីថ្មីនេះដែលបញ្បង្ហាញថាបាក់កាន់អំណាចនៅតែឈ្នះបានឃុំសង្កាត់ភ ieck ្រាននៅទូទាំងប្រទេសបើទោះបីបាត់បង់ឃុំសង្កាត់750ទៅខាងបាក់ប្រឆាំងក៏ដោយ ចំណុចសំខាន់បំផុតនៅក្នុងការស្ទង់មតិនេះគឺការប្រまល់មើលទៅលើលទ្ធផលនៃការបោះឆ្នោតជាតិនៅឆ្នាំក្រោយនេះលទ្ធផលនៃការស្ទង់មតិលើកទី1ដែលធ្វើឡើងនៅមុនខេតកម្មលើលោក Gameplay នោះបានបង្ហាញថាពលរដ្ឋភាគច្រើនដល់ទៅ46%នឹងបោះឆ្នោតឲ្យបកកណ្ដាលអំណាចខណៈដែលពលរដ្ឋ36%ទៀតថានឹងជ្រើសរើសបកប្រឆាំង ពលតែការស្ទង់មតិនៅខេត្តកញ្ញានៅក្រៅភេតកម្មឬលោកកែមលៃនោះបានបង្ហាញថាអ្នកឆ្លើយតបដល់ទៅ44%បានសម្រេចចិត្តបោះឆ្នោតឲ្យបកប្រឆាំងខណៈអ្នកឆ្លើយតប35%សំរេចចិត្តបោះឆ្នោតឲ្យបកកណ្ដាអាណាចអ្វីដែលគួរឲ្យកត់សម្គាល់នៅត្រង់ចំណុចនេះគឺចំនួនភាគរយនៃអ្នកដែលមិនតនសំរេចចិត្តបានហក់ឡើងពី9%នៅក្នុងខេត្តឧបភិយដល់ទៅ17%នៅក្នុងខេត្តកញ្ញា លទ្ធផលប្រែប្រួលនេះក៏ត្រូវបានរកឃើញផងដែរនៅក្នុងសំណួរមួយថាតើពរដ្ឋនឹងបោះឆ្នោតឲ្យលោកហ៊ុនសែនទៀតឬទេដោយមិនថានៅណាឆោឆ្ពោះប្រជាជននឹងរុកលោកនោះក៏ដោយ នៅក្នុងខេអូសុភាឬប្រហែល២ខែមុនគិតកម្មលើលោកកែមលៃនោះអ្នកឆ្លើយតបដល់ទៅ49%ប្រាប់ថាពួកគេនឹងបោះឆ្នោតឲ្យលោកហ៊ុនសែនទៀតប៉ុន្តែក្រោយគិតកម្មនោះបានកើតឡើងនៅកណ្ដាទីក្រុងភ្នំពេញនោះចំនួនអ្នកឆ្លើយតបថានឹងបោះឆ្នោតឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះបានធ្លាក់ចុះមកនៅត្រឹមតែ35%ប៉ុណោះ ហើយចំនួនអ្នកឆ្លើយថានឹងមិនបោះឆ្នោតឲ្យលោកខុនសៃនោះបានហកឡើងពី42%នៅខេត្តឧសុភាទៅដល់ចំនួន52%នៅក្នុងការស្ទង់មតិនៅខេត្តកញ្ញាលទ្ធផលនេះការស្ទង់មតិនេះបានបង្ហាញទៀតថាមិនថាចំណាត់ការតាមផ្លូវតុលាការបែបណាទៅលើលោកសំរងស៊ីឬលោកកឹមសុខានោះទេអ្នកឆ្លើយតបដល់ទៅ64%គិតថាវាជាចំណាត់ការអយុធិធម៌ គင်းនេះទៅទៀតការស្គុំមតិដដាននេះក៏បានចង្អុលបញ្បង្ហាញឲ្យឃើញផងដែរថាមិនថាបកកាន់អំណាចព្យាយាមកៀបសង្កត់បែបណាទៅលើបកប្រឆាំងនិងមេដឹកនាំរបស់ពួកគេនោះទេអ្នកឆ្លៃតតភាកចរានប្រាប់ថាពួកគេនៅតែបោះឆ្នោតឲ្យបកប្រឆាំងដដែល ទូជាយ៉ាងណាក្តោយទាំងនេះគឺជាគ្លឹមសារសំខាន់សំខាន់ដែលត្រូវបានដកស្រង់ចេញពីលទ្ធផលនៃការស្ទង់មតិកើតចេញពីការស្អាតសួរកម្រងសំណួរចំនួន60ទិគកាន់អ្នកឆ្លើយតបជាង5000អ្នកដែលត្រូវបានជ្រើសរើសជាសំណាក់តំណាងឲ្យពលរដ្ឋទូតទាំងប្រទេសកម្ពុជា សរុបមកវិញការស្ទង់មតិនេះបានឆ្លុះបញ្ចាំងឲ្យឃើញយ៉ាងច្បាស់អំពីនិន្នាការប្រែប្រួលនិងទស្សនៈរបស់ប្រជាពលរដ្ឋដែលបានផ្លាស់ប្តូរទៅតាមបញ្ហាសង្គមនិងព្រឹត្តិការណ៍នយោបាយដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជានៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះមុននឹងឈានទៅដល់ការបោះឆ្នោតជាតិនៅឆ្នាំក្រោយខ្ញុំសូជីឧត្តម VOD ភ្នំពេញ បាទលោកអ្នកសាគីទីមិតរៃមុនបានបញ្ចប់កម្មវិធីនៅថ្ងៃនេះខ្ញុំបានសូមសង្ខេបព័ត៌មានឡើងវិញសាលាដំបងរាជធានីភ្នំពេញបានចេញលិខិតកោះហៅបរិសុទ្ធអ្នកជាមជាបង្ដឹងប្រឆាំងនិងលោកខុមវិស្នាឲ្យចូលខ្លួនទៅកាពីបង្ដឹងដែលបានប្តឹងទៅព្រះរាជគណៈបា សម្ព័ន្ធដើម្បីបេតិកភណ្ឌតាក់ទងទៅនឹងការជាប្រមាថករណីនេះដំណាក់គណៈប៉ាអាងការខ្លួននឹងពិចារណាថាគួរឲ្យលោកខឹមវិស្នាចូលឬកុំចូលការស្ទងមតិមួយមករកឃើញថាការបោះឆ្នោតជាតិឆ្នាំ2018កំមុខគណៈប៉ាប្រជាជនកម្ពុជាអាចនឹងចាញ់គណៈប៉ាសង្គ្រោះជាតិបើសិនជាមិនធ្វើកំណែតម្រង់ប្រព័ន្ធយុតិធ៌ឲ្យប្រ ọt ជឿបាននោះទេពិសេសករណីបាញ់សម្លាប់លោកកែមលីតូយ៉ាងណាកណោយ គណៈបកការណំអាជដែលគីថាបានជួលក្រុមហ៊ុនដលបីមួយមួយស្ទើការស្ទង់មតិនៅកម្ពុជានេះបានຈັດទុកថាលទ្ធផលនៃការស្ទង់មតិថាជាការបដលឲ្យគណៈបកការណំអាជក្នុងការធ្វើយុទ្ធសាសនយោបាយនៅពីខឹងមុខ លោកនិនសក្តិមិត្តរយកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចាប់តែប៉ុណ្ណេះគណៈនេះខ្ញុំបានញុំសខននិងសក្តិផ្សាយសូមអគុណនិងសូមជម្រាបលា